ម្ដងនេះអ្នកលេងពូថៅដៃពីឃាតធឿនធរៈអាចនឹងស្គាល់របស់ពិតមកពីចិនហើយព្រោះលើកនេះគេបានគោះមកអស់ហើយនៅលំដាប់លេខ1លេខ1របស់ប្រទេសគេអ្នកលេងពូថៅដៃពីឃាតធឿនធរៈដែលរូបគេកំពុងតែទន្ទឹងនឹងរង់ចាំទទួលស្វាគមន៍អ្នកលេងក្បាច់គុណកុងហ្វូមួយក្រុមធំដែលនឹងមកជួបជាមួយនឹងកីឡាករគុណខ្មែរកម្ពុជាលក្ខណៈប្រកួតគុណខ្មែរនិង Kickboxing ពោលគឺការប្រកួតនេះមានរហូតទៅដល់10គូឯណោះខណៈដែលលោកថមីគីមបានទំលាយថានេះគឺជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រគុណខ្មែរហើយដែលមានការប្រកួតទ្រង់ទ្រីធំរវាងកីឡាកររបស់ចិននិងប្រទេសកម្ពុជាបងប្អូនប្រិយមិត្តប្រកាសជាបានដឹងហើយសម្រាប់ការប្រកួតនាពេលខាងមុខនេះអ្នកគាំទ្រកំពុងតែទន្ទឹងនឹងរង់ចាំមើលថាតើកីឡាករចិនរូបណាដែលមានសមត្ថភាពស័ក្តិសមតតាំងជាមួយនឹងកណ្ដាប់ដៃនិងផ្លែកែងដ៏មុតស្រួចរបស់អ្នកលេងពូថៅដៃពីឃាតធឿនធារាខណៈដែលភាគីបាទបងប្អូនប្រិយមិត្តណាភាគីខាងចិនបច្ចុប្បន្ននេះគឺគេតែងតែញញើតនឹងអាវុធសម្លាប់របស់អ្នកលេងពូថៅដៃបំផុតនោះគឺកែងឆាបដ៏មានល្បឿនលឿនដូចផ្លេកបន្ទោយ៉ាងណាមិញបាទលោកថមីគីមក៏បាននិយាយដែរថាលោកបាទនឹងយកនៅលំដាប់ទី1របស់សង្វៀនវូវិញលេងដើម្បីយកមកធ្វើឲ្យមហាជនដឹងថានេះគឺជារបស់ពិតរបស់ប្រទេសចិនតើហើយនឹងប៉ះជាមួយនឹងធឿនធារាបានប៉ុន្មានទឹកផងដែរខណៈដែលភាគីចិនបងប្អូនប្រិយមិត្តបានដឹងហើយថាការប្រកួតគឺគេព្រួយបារម្ភខ្លាំងមែនទែនសម្រាប់ផ្លែកកាយរបស់ធឿនធារានេះចឹងគឺគេខ្លាចណាស់គេមិនចង់លេងគុណខ្មែរជាមួយនឹងធឿនធារានោះទេភាគច្រើនគឺគេចង់លេងលក្ខណៈ Kickboxing ជាមួយនឹងធឿនធារាព្រោះការប្រកួតលក្ខណៈ Kickboxing គឺអត់មានប្រាកាយនោះទេប្រើតែកណ្ដាប់ដៃក៏ដូចជាជង្គង់តែប៉ុណ្ណោះអញ្ចឹងបងប្អូនប្រិយមិត្តបើតាមការបញ្ជាក់បាទពីកលឹកលោកថមីគីមគាត់បានបង្ហើបទៀតដែរថាលើកនេះបាទសម្រាប់ធឿនធារាបាទដែលជាលើកទី2ហើយអាចនឹងជាការប្រកួតលក្ខណៈ Kickboxing ព្រោះលើកទី1បាទធឿនធារាពិតជាធ្វើបានល្អខ្លាំងមែនទែនបងប្អូនប្រិយមិត្តណាបាទគឺកាលពីថ្ងៃទី25ខែមេសាឆ្នាំ2024បាទធឿនធារាគឺជាការប្រកួតលក្ខណៈ Kickboxing លើកដំបូងរបស់ខ្លួនបានផ្ដួលកីឡាករចិនឲ្យសន្លប់បោះបង់ការប្រកួតត្រឹមទឹកទី2បាទហើយពេលនេះចិនគេនឹងគោះកកាយយកជើងខ្លាំងរបស់គេត្រៀមទប់ទល់ជាមួយនឹងធឿនធារាហើយអញ្ចឹងបងប្អូនប្រិយមិត្តតើកីឡាកររូបណាខ្លះដែលនឹងមកប្រកួតនៅឯទឹកដីប្រជាធិបតេយ្យកម្ពុជាគណៈដែលហ្វេនៗជាច្រើនចង់ឲ្យធឿនធារាជួបជាមួយនឹងកីឡាករស្ដេចប្រដាល់របស់ចិនគឺកីឡាករយីឡុងដើម្បីតេស្តសមត្ថភាពធឿនធារាថាតើជួបជាមួយនឹងកីឡាករយីឡុងធឿនធារាអាចធ្វើបានដែរឬក៏យ៉ាងណាគណៈដែលយីឡុងនេះបងប្អូនបានស្គាល់ហើយគឺឆ្លងកាត់ជាមួយនឹងកីឡាករលំដាប់ពិភពលោកនឹងច្រើនបាទជាពិសេសបាទកីឡាករថៃវិញជួបអស់លំដាប់ជួរមុខបាទមានដូចជាបាទកីឡាករប៊ូខៅបានចាម៉ែតមានឈ្នះមានចាញ់ជួបជាមួយនឹងសាយយកភូមិផាន់មួងមានឈ្នះមានចាញ់ជួបជាមួយនឹងកីឡាករយតសែងខ្លៃជួបជាមួយនឹងសុកសខនជួបជាមួយនឹងស៊ុបប៊ឺបនបាទគឺជួបច្រើនមែនទែនយើងអាចនិយាយបានថាបើយកគេមកប្រកួតនៅទឹកដីប្រជាធិបតេយ្យកម្ពុជាយើងប៉ះជាមួយនឹងធឿនធារាអាចនិយាយបានថាសមត្ថភាពនឹងប្រហាក់ប្រហែលគ្នាបើយើងយកកីឡាករដែលបាទនៅស្ទើរយកមកប៉ះជាមួយនឹងធឿនធារាបានត្រឹមតែសន្លប់លឿនពេកដែលជាហេតុដោយបងប្អូនប្រិយមិត្តគាត់គិតថាគឺជាការប្រកួតសម្ដែងទៀតហើយយកមកកីឡាករដែលមិនមានសមត្ថភាពគ្រប់គ្រាន់សម្រាប់អ្នកលេងទូថៅដៃពីឃាតធឿនធារាបាទគឺគាត់អាចនឹងជួបជាមួយនឹងជើងខ្លាំងមួយរូបដែលម្ចាស់កម្មវិធីគឺមិនទាន់
បង្ហើបបង្ហាញទេហើយការប្រកួតនេះបងប្អូនបានដឹងហើយកីឡាករចិនដែលគេខ្លាចនឹងធឿនធីរ៉ាបំផុតនោះគឺការលេងកែងដ៏មុតស្រួចដោយផ្លេកបន្ទោរបស់ធឿនធីរ៉ាយ៉ាងណាមហាជនកំពុងតែព្រួយបារម្ភលើការលើកីឡាករកម្ពុជាយើងមួយរូបដែលកំពុងតែសម្រាប់ព្យាបាលរបួសស្រាំឆ្អឹងម្រាមដៃនោះគឺកីឡាករមឺនមីឃាចឹងមឺនមីឃាកាលពីព្រឹត្តិការណ៍មុនគាត់បានប្រកួតលក្ខណៈ Kickboxing បាទជាមួយនឹងកីឡាករចិនហើយមឺនមីឃាធ្វើបានល្អខ្លាំងមែនទែនប៉ុន្តែលទ្ធផលគឺមឺនមីឃាបច្ចុប្បន្ននេះកំពុងតែមានបញ្ហារបួសស្រាំឆ្អឹងម្រាមដៃសម្រាប់ព្រឹត្តិការណ៍គុនខ្មែរ Wu Ling Feng គឺជាការបង្ហាញក្បាច់គុនពីរនៅក្នុងពេលតែមួយដោយគុនខ្មែរគឺជាសិល្បៈក្បាច់គុនបុរាណមួយបែបរបស់ដូនតាខ្មែរបង្កើតឡើងហើយមានអាយុកាលវែងចំណាស់រហូតដល់ជាង1000ឆ្នាំទៅហើយនិងបានរីកសាយភាយពេញតំបន់ភូមិភាគអាស៊ីអាគ្នេយ៍បាទអញ្ចឹងក៏មានប្រទេសបាទគៀនដែលប្រទេសកម្ពុជាយើងនឹងគេបាននិយាយថាគេកម្ពុជាយើងចម្លងក្បាច់គុណរបស់ខ្លួនថែមទាំងគ្មានឯកសារបញ្ជាក់ច្បាស់លាស់ក៏នៅតែហ៊ាននិយាយថាក្បាច់គុណកម្ពុជាយើងដែលសល់ពីដូនតារាប់ពាន់ឆ្នាំហ្នឹងគឺជាក្បាច់គុណរបស់គេបាទពិតជាមិនគួរឲ្យបាទគោរពនិងកោតសរសើរសម្រាប់ការលើកឡើងបែបនេះសោះសម្រាប់ប្រទេសជិតខាងដែលនិយាយបែបនេះបាទអញ្ចឹងដោយឡែកបើយើងងាកមកមើលវងវិលែងវិញបងប្អូនណាប្រភេទកីឡាវងវិលេងនេះគឺជាកម្មវិធីមួយកើតចេញពីការផ្សំរួមគ្នាបញ្ចូលនៃក្បាច់គុណប្រដាល់ Kickboxing និងក្បាច់គុណបុរាណចិនដែលមានអាយុកាលរាប់ពាន់ឆ្នាំដោយគុណខ្មែរយើងដែរនិងបានបង្កើតជាស្ថាប័នប្រដាល់ Wu Ling Feng នេះឡើងហើយស្ថាប័ននេះទៀតសោតគឺគិតមកដល់ពេលនេះគឺមានអាយុកាល21ឆ្នាំហើយត្រូវបានពិភពលោកទទួលស្គាល់ថាគឺជាព្រឹត្តិការណ៍ប្រកួតក្បាច់គុណដ៏ល្បីមួយនៅក្នុងប្រទេសចិនដែលបានចាក់ផ្សាយដោយទូរទស្សន៍នៃខេត្តហៃណានទៅកាន់ពិភពលោកការចាប់ដៃគូជាមួយនឹង Wu Lin Feng គឺជាការជ្រើសរើសមួយដ៏ឆ្លាតសម្រាប់អ្នកដឹកនាំរបស់ស្ថានីយ៍ទូរទស្សន៍ថោនដែលមានលោក Tommy Kim គឺជាប្រធានទីផ្សារដ៏ធំនៅក្នុងការជំរុញនិងនាំគុណខ្មែរទៅកាន់ប្រទេសធំៗនៅលើពិភពលោកជាពិសេសគឺជាការផ្សាយបាទសម្រាប់ស្ថានីយ៍ទូរទស្សន៍នៅខេត្តហៃណានទៅកាន់ពិភពលោកផងដែរសូមបញ្ជាក់ឲ្យដឹងផងដែរថាព្រឹត្តិការណ៍គុនខ្មែរ Wu Ling Feng ខាងមុខនេះបាទក្រៅតែមានប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកគឺស្ថានីយ៍ទូរទស្សន៍ដ៏ធំរបស់ប្រទេសចិននៅខេត្តហៃណានគេក៏ទទួលសិទ្ធិផ្សាយបន្តពីប្រទេសកម្ពុជាយើងទៅកាន់ប្រទេសចិនផងដែរខណៈដែលការផ្សាយបន្តផ្ទាល់នៅលើបាទលើកទី1ទស្សនាការពីការប្រកួតបាទគុនខ្មែរជាមួយនឹងកងពូនោះឃើញថាទទួលបាននៅការចាប់អារម្មណ៍ខ្លាំងបាទរហូតដល់មានអ្នកចូលរួមទស្សនាជាង100លានដងដូច្នេះសម្រាប់គុនខ្មែរ Wu Lin Feng អាចនឹងទទួលបានការចាប់អារម្មណ៍ខ្លាំងជាងនេះជាក់ជាមិនខានបាទចឹងឃើញថាការលើកទី1គុនខ្មែររបស់យើងជួបជាមួយនឹងអ្នកប្រយុទ្ធកងពូបាទមានតែ6គូទេបងប្អូនប្រិយមិត្តណាហើយមានការផ្សាយទាំងចិនទាំងខ្មែរឃើញថាមានអ្នកចូលរួមទស្សនារហូតដល់ជាង100លានអញ្ចឹងចាំមើលថាបាទប្រជាជនចិន1500លាននាក់ប៉ះជាមួយនឹងប្រជាជនខ្មែរយើង17លាននាក់តើនឹងបាទក៏ក្រើកដល់កម្រិតណាមាន view ច្រើនដល់កម្រិតណាសម្រាប់ការចែករំលែកនិងការផ្សាយនៅក្បាច់គុណរបស់ខ្មែរនិងក្បាច់គុណរបស់ចិនបុរាណដូចគ្នានេះផងដែរសម្រាប់ការប្រកួតនេះបាទនឹងធ្វើឡើងនៅថ្ងៃទី14ខែ4ឆ្នាំ2024ខាងមុខនេះហើយបាទអញ្ចឹងបងប្អូនអាចចូលរួមទស្សនាដោយរីករាយទាំងអស់គ្នាបាទហើយការប្រកួតនេះបងប្អូនណាអញ្ចឹងគឺការប្រកួតនេះពិតជាលើកទី1នៅក្នុងប្រវត្តិសាស្ត្រគុនខ្មែរហើយព្រោះថាគឺជាការប្រកួតរហូតដល់10គូនោះនៅក្នុងជំនួបមិត្តភាពអន្តរជាតិកម្ពុជាចិនបាទមានការប្រកួតពីរទម្រង់ផ្សេងគ្នានោះគឺបាទលក្ខណៈ Kickboxing និងលក្ខណៈគុនខ្មែរ
តើបងប្អូនប្រិយមិត្តបាទគិតថាចង់ឲ្យធឿនធារ៉ារបស់ប្រជាជនកម្ពុជាយើងប្រកួតលក្ខណៈអ្វីដែរបងប្អូនតើត្រូវប្រកួតលក្ខណៈ Kickboxing ឬក៏ប្រកួតលក្ខណៈបែបគុនខ្មែរបាទប្រកួតលក្ខណៈបែបគុនខ្មែរបាទកីឡាករចិនគេមិនហ៊ានប្រកួតជាមួយទេដោយសារតែគេខ្លាចនៅកាយដ៏មុតស្រួចដូចផ្លេកបន្ទោររបស់ធឿនធារ៉ាហើយគេបានដាក់ឈ្មោះឲ្យធឿនធារ៉ាថាជាបាទស្នៀតប្រយុទ្ធដ៏សម្លាប់ដ៏មុតមមផងដែរអញ្ចឹងធឿនធារ៉ាអាចប្រកួតលក្ខណៈបែប Kickboxing បងប្អូនប្រិយមិត្តចឹងប្រហែលជាលើកទី2នេះធឿនធារ៉ាអាចនឹងប៉ះជាមួយនឹងជើងខ្លាំងដោយលើកទី1ជាជើងខ្លាំងលំដាប់មួយរូបដែរប៉ុន្តែគ្នាមានថាវ័យក្មេងនិងមានបទពិសោធន៍ទៀតជាងធឿនធារ៉ាហើយសម្រាប់ការប្រកួតបងប្អូនក៏បានរីកគុណថាយកកីឡាករដែលមានកម្រិតទៀតខ្លាំងពេកមិនធ្វើឲ្យធឿនធារ៉ារីកចម្រើននោះទេចឹងបងប្អូនគាត់សំណូមពរឲ្យយកកីឡាករណាដែលមានបទពិសោធន៍ពូនិងជាកីឡាករដែលមានប្រវត្តិល្បាញល្បីនៅក្នុងពិភពលោកទើបស័ក្តិសមជាមួយនឹងធឿនធារ៉ាបាទការចែករំលែកជាមួយនឹងព័ត៌មានខ្លីរបស់ខ្ញុំបាទបញ្ញាញបងប្អូនប្រិមិត្តក៏សូមបញ្ចប់ត្រឹមនេះអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូថ្មីៗជាបន្តបន្ទាប់ទៀត